ឈាម 1.20 កញ្ចប់នៅប្រទេសចិនត្រូវបានរកឃើញមានផ្ទុកមេរោគអេដមេរោគថ្លើមប្រភេទ B និង C.Galaxy Navatra Group មានលោកផ្ទះល្វែងនឹងដីឡូរដ្ឋបាលផលិតផលវិជ្ជាសាស្ត្រជាតិបានរកឃើញកញ្ចប់ឈាមឬ plasma ឈាមចំនួន 12.229 កញ្ចប់ដែលផលិតដោយក្រុមហ៊ុនឱសថគ្រប់គ្រងដោយរដ្ឋបាលនៅប្រទេសចិនត្រូវបានរកឃើញថាមានមេរោគអេដនិងមេរោគថ្លើមប្រភេទ B និង C នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel newsasia.com គណៈកម្មការសុខភាពជាតិ NHC បាននិយាយថាខ្លួនបានណែនាំដល់ស្ថាប័នវិជ្ជាសាស្ត្រនោះឲ្យបញ្ឈប់ការប្រើប្រាស់ថ្នាំអង្គការបដិបកyou know globaling ដែលផលិតដោយក្រុមហ៊ុនអសតសៀងហៃស៊ីនស៊ីងបន្ទាប់ពីខ្លួនទទួលបានរបាយការណ៍បញ្ជាក់ថាកញ្ចប់ឈាមទាំងនោះមានផ្ទុកមេរោគអេដនិងមេរោគថ្លើមប្រភេទ B និង C យោងតាមសារព័ត៌មាន The Beijing News បានឲ្យដឹងថាកញ្ចប់ឈាមដែលមានអត្តលេខ 20.18.06.10 មានមេរោគប្រភេទនេះហើយមាន plasma ឈាមចំនួន 12.229 ទៀតក្នុងចំនួនដប50មីលីលីត្រដែលផុតកំណត់នៅថ្ងៃទី8ខែមិថុនាឆ្នាំ2021សុទ្ធតែផ្ទុកមេរោគទាំងនោះតាមសម្ដីរបស់អ្នកតំណាងមជ្ឈមណ្ឌលគ្រប់គ្រងជំងឺនៃខេត្តចៀងស៊ីបានឲ្យដឹងថាមិនមានអ្នកជំងឺណាម្នាក់ត្រូវបានគេរាយការណ៍ថាបានឆ្លងមេរោគអេដនោះទេ NAC បានឲ្យដឹងផងដែរថាហានិភ័យនៃការឆ្លងមេរោគអេដគឺទាបណាស់សម្រាប់អ្នកដែលបានទទួលការព្យាបាលប្រភេទនេះហើយក្រុមហ៊ុនអសតសៀងហៃស៊ីនស៊ីងត្រូវបានណែនាំឲ្យបាក់ការផលិតបណ្ដោះអាសន្ននិងចាប់ផ្ដើមប្រមូលកញ្ចប់ឈាមទាំងនោះត្រឡប់មកវិញជាបន្ទាន់ឧបធម្មផ្ដាច់មុខដោយបុរីលេងនៅបត្រាសំណងរឹងមាំតម្លៃទាបបំផុតនៅក្នុងទីក្រុងទំនាក់ទំនងទូរស័ព្ទលេខ010 32 12 22 012 32 12 22